ដូចជាប្រធានបទនឹងដែលអាត្មាត្រូវសំដែងត្រូវលើកនឹងគឺថ្ងៃនេះអាត្មាលើកអំពីណាព្រះពុទ្ធគាថាដែលព្រះដ៏មានពភៈណាព្រះអង្គទ្រង់ត្រាស់សំដែងណាមួយចំណុចក្នុងនោះគឺព្រះអង្គសំដែងថាណាអកោថេនៈជីណេកោធៀងនឹងហើយអកោថេនៈជីណេកោធៀងនឹងគឺប្រែថាណាបុគ្គលឈ្នះសេចក្តីក្រោតដោយការមិនក្រោតនឹងហើយណាបុគ្គលឈ្នះសេចក្តីខឹងដោយការមិនខឹងអីចឹងទៅណាឈ្នះបុគ្គលដែលគេតបតដោយមិនមានការតបតអីចឹងទៅហ្នឹងហើយអញ្ចឹងក្នុងពគាថានេះគឺមានអត្ថន័យមានសេចក្តីណាបកស្រាយក្នុងផ្លូវពធហ្នឹងគឺមានអត្ថន័យទូលំទូលាយណាស់ញាតិញោមណោះនឹងណាទៅតាមការបកស្រាយចឹងទៅណាដូច្នេះថ្ងៃនេះគឺសំដែងអំពីរឿងហ្នឹងហ្នឹងហើយសំដែងអំពីពុទ្ធគាថាហ្នឹងណាញាតិញោមណោះនឹងគឺព្រះអង្គសំដែងអញ្ចឹងណាព្រះអង្គសំដែងថាអកោថេនៈជីណេកោធៀងនឹងណាបកគោឈ្នះសេចក្តីក្រោតដោយការមិនក្រោតអញ្ចឹងទៅណាហើយញាតិញោមធ្លាប់ក្រោតខឹងគេទេញាតិញោមហ្នឹងហើយញាតិញោមយាយញាតិញោមតាតាញាតិពធัวប្រុសស្រីអើយញាតិញោមអើយញាតិញោមណោះញាតិញោមណោហ្នឹងហើយណាធ្លាប់ក្រោតខឹងគេទេណោះញាតិញោមហ្នឹងហើយជាធម្មតាទេណាហ្នឹងហើយជាធម្មជាតិរបស់មនុស្សយើងណាជាបឋជនទេញាតិញោមណាមិនថាប្រសក់មិនថាប្រសង់ទេដរាបណាយើងនៅជាបឋជនណាអកិលេសអតណ្ហាអរិយកតោសៈមោហៈការខឹងក្រោតអីអីហ្នឹងគឺនៅតែមានញាតិញោមណានៅតែមានដូចគ្នាហ្នឹងហើយបើថាឲ្យលះឲ្យដាច់ប៉ុតដូចជាព្រះអរិយបុគ្គលឬក៏ឲ្យលះឲ្យដាច់ប៉ុតដូចជាព្រះសម្មាសម្ពុទ្ធព្រះអរហន្តអីហ្នឹងគឺមិនអាចបានទេណាញាតិញោមនឹងហើយណាគឺបឋជនណាញាតិញោមហើយញាតិញោមយល់ពាក្យថាបឋជនដែរនឹងហើយណាបឋជនហ្នឹងបើយើងវាប្រែបានច្រើនប៉ុន្តែថ្ងៃនេះអាត្មាប្រែចង់ឲ្យញាតិញោមយល់ថាបឋជនហ្នឹងប្រែថាណាសត្វដែលមានការជាប់ចម្ពាក់នៅក្នុងផ្លូវលោកហ្នឹងច្រើននឹងបឋជនណានឹងហើយហើយជាប់ចម្ពាក់អីខ្លះនឹងហើយជាប់ចម្ពាក់រឿងកូនរឿងប្រពន្ធជាប់ចម្ពាក់រឿងទ្រព្យសម្បត្តិជាប់ចម្ពាក់រឿងរាគៈតោសៈមោហៈកិលេសតណ្ហាអីហ្នឹងអាហ្នឹងយើងជាប់ចម្ពាក់អញ្ចឹងលោកឲ្យឈ្មោះថាបុថុជននឹងហ្នឹងនិយាយឲ្យញាតិញោមពុទ្ធបរិស័ទយើងគាត់ស្រួលយល់ណាញាតិញោមណានឹងហើយអញ្ចឹងអាការខឹងក្រោតហ្នឹងជាធម្មតាទេណាញាតិញោមនឹងហើយទាំងញាតិញោមក្តីទាំងអាត្មាក្តីមានដូចគ្នាតាប៉ុន្តែគាត់ថាសម្រាប់ប្រសងណាលោកបានប៊ូណាសិក្សារៀនសូត្រនៅពធនៅវិន័យត្រៃសិក្ខារបស់ព្រះដ៏មានពភីអីអីចឹងទៅលោកមានការអប់រំចិត្តនឹងបានច្រើនជាងយើងណាជាងយើងប្រសក់ណាហ្នឹងហើយណាហើយដូចយើងប្រសក់អីហ្នឹងណាត្រូវអាទឹកក្តៅទឹកស្វឹងអីហ្នឹងទៅអាហ្នឹងមិនធម្មតាទេណាហ្នឹងហើយអាមនុស្សមិនកាចក៏ត្រូវតែកាចដែរអាទឹកហ្នឹងហ្នឹងហើយណាខ្លះទៅមនុស្សមិនទាន់ផឹកមិនទាន់អីដូចជាស្លូតតែញាតិញោមហ្នឹងណាដូចស្លូតទេណាប៉ុន្តែពេលអាទឹកនឹងចូលហើយស្វឹងហើយដូចជាលែងខ្លាចមរឹកថ្មងញាតិញោមហ្នឹងហើយណាវាមានអញ្ចឹងដែរញាតិញោមណាអញ្ចឹងបានណាយើងតែនិយាយថាណាអ្នកផឹកស្រាខ្លះផឹកទៅចំអាមេតប៉ែហ្នឹងហើយផឹកទៅតប៉ែមាត់និយាយម្នាក់ឯងបាយពពុះមាត់ស្គលដូចស៊ីថ្នាំកដោអញ្ចឹងណាហ្នឹងហើយមានចឹងដែរតើញាតិញោមណាខ្លះទៅសវាំងទៅអង្គុយញ៉ៃម្នាក់ឯងជិះអាឡេអាឡូអីដូចនោះឈូតអញ្ចឹងហ្នឹងហើយណាខ្លះទៅផឹកស្រាចំអាមេស្រាដែរគេលាយ
គេលាយគេលាយគេលាយគេហៅថាមេស្រាឆ្កែអីគេនោះប៉ុន្តែជាអាស្រ័យពាក្យហ្នឹងគឺជាពាក្យអសរុបហើយញាតិញោមណាប៉ុន្តែគាត់ថានិយាយតាមតែគេថាទេហ្នឹងហើយគេថាខ្លះទៅផឹកស្រាខ្លះទៅចំអាមេស្រាឆ្កែហ្នឹងហើយផឹកស្រាហើយស្វឹងទៅវាយប្រពន្ធវាយកូនខំគ្នាដូចឆ្កែអញ្ចឹងហ្នឹងហើយពេលដែលយើងផឹកទៅយើងឆ្លោះគ្នាខំគ្នាវាយគ្នាអញ្ចឹងទៅគេថាយើងផឹកចំអាស្រាមេឆ្កែអញ្ចឹងទៅហ្នឹងហើយខ្លះទៅផឹកចំអាស្រាខ្មុំអីចឹងទៅល្អូប្រពន្ធល្អូកូនអីចឹងទៅហ្នឹងហើយខ្លះទៅផឹកចំអាស្រាអីអាស្រាបែកចានស្រាបែកឆ្នាំងអីចឹងទៅណាសវឹងចឹងទៅវាយចានវាយឆ្នាំងវាយប្រពន្ធអីចឹងទៅត្រូវគ្នាដូចប្រពន្ធដូចកូនទៅទិញចានឆ្នាំងមកដាំស្លោទីអាណែបើចេះវិញអ្ហាណាអញ្ចឹងមានច្រើនប្រភេទអញ្ចឹងណាញាតិញោមណាអញ្ចឹងយើងបុថុជនយើងអីហ្នឹងវាមិនទាន់កាត់ដាច់ដូចជាព្រះអរហន្តទេការខាងក្រោតការអីអីហ្នឹងដូចអាត្មាអីជាដើមក៏ណានៅមានសេចក្តីខាងក្រោតដែរតាញាតិញោមហ្នឹងហើយឧទាហរណ៍ថាណាមានញាតិញោមច្រឡំមកជេរម្ដាយអាត្មាជេរអីអញ្ចឹងទៅទោះបីអាត្មាមិនជេរតបញាតិញោមវិញក៏អាត្មាមានចិត្តខាងនៅក្នុងចិត្តដែរណាមិនមែនថាអត់សោះទេគឺមានដែរតាហ្នឹងហើយហ្នឹងហើយអញ្ចឹងទៅមានញាតិញោមខ្លះក៏ថាអាដីគុណណាយើងប៊ូធ្វើជាលោកជាសង្ឃហើយយើងមាននៅសេចក្តីខាងក្រៅដែរអាត្មាថាលោកសង្ឃហ្នឹងគឺមិនមែនជាព្រះរហន្តទេញោមណាហ្នឹងហើយមែនទេណាហ្នឹងហើយក៏មកដែរថាអឹងឲ្យទៅប៊ូជាលោកធ្វើជាលោកជាសង្ឃហើយលែងមានការខាងក្រៅលែងមានការនិន្ទាឆ្លៀននេះអត់ទេមានដូចគ្នាញាតិញោមហ្នឹងហើយមានដូចគ្នាប៉ុន្តែគាត់ថាណាមានតិចនឹងច្រើនទេហ្នឹងដូចអាត្មានិយាយមិនអញ្ចឹងណាហ្នឹងហើយថាញាតិញោមពុទ្ធបរិស័ទជេរម្ដាយអាត្មាជេរញោមអាត្មាអីទៅទោះបីអាត្មាមិនមាត់ទោះបីអាត្មាមិនជេរតបតទៅញាតិញោមវិញក៏អាត្មានឹងមានការតូចចិត្តមានការឈឺចាប់មានការខឹងតិចតួចឯដែរហ្នឹងហើយយើងមិនទាន់ជាព្រះឯណាសោះថ្ងៃហ្នឹងញាតិញោមណាហើយញាតិញោមយាយយាយតាតានោះខ្លាចជាព្រះហើយនៅរាល់ថ្ងៃនោះហ្នឹងហើយខ្លះសាល់5សាល់8ហើយនៅជេរចៅនៅឡើយហ្នឹងណាញាតិញោមណោះបានញាតិញោមភ្នំពេញហ្នឹងអត់ទេណាហ្នឹងហើយនិយាយទៅញាតិញោមនៅខាងស្រុកកំណើតអាត្មានោះទេហ្នឹងហើយណាញាតិញោមនៅភ្នំពេញហ្នឹងសិតតាញាតិញោមល្អល្អណោះញាតិញោមណអឺញាតិញោមញាតិញោមអើយហ្នឹងហើយញាតិញោមដែលស្ដាប់ធម៌អានៅភ្នំពេញហ្នឹងសិតតាល្អល្អទាំងអស់ហ្នឹងហ្នឹងហើយប៉ុន្តែខាងអាត្មានោះមានណាហ្នឹងហើយខ្លះកាន់ចាល់5មែនចាល់8មែនប៉ុន្តែនៅជេរកូនជេរចៅវាយកូនចៅណាហ្នឹងហើយញាតិញោមណាអញ្ចឹងបានអាត្មាថាណា5តសិលហ្នឹងហើយ8តសិលប៉ុន្តែការអប់រំខ្លួនអីមិនទាន់បានល្អអីចឹងដែរណាហ្នឹងហើយអញ្ចឹងអារឿងការសេចក្តីខឹងក្រោតហ្នឹងបើសិនណាមានបុគ្គលណាមានមនុស្សណាខឹងក្រោតមកលើយើងព្រះដ៏មានពភៈព្រះអង្គទ្រង់តែសម្ដែងថាមិនអោយយើងណាខឹងក្រោតតបទៅលើបុគ្គលនោះទេហ្នឹងហើយប្រៀបដូចជាប្តីប្រពន្ធឆ្លោះគ្នាអញ្ចឹងញាតិញោមណ៎ហើយណាប្តីប្រពន្ធឆ្លោះគ្នាមិនមែននៅសុកសុកនឹងឯងចេះតែឆ្លោះទេណាទួលតែមានរឿងមានហេតុនឹងដែរណាប្តីមកពិភពមកពីស៊ីអីចឹងទៅប្រពន្ធជេរប្រពន្ធល្អូអីចឹងទៅប្តីដាក់មួយម៉ាត់អីចឹងទៅណាហងឯងអីអាម៉ែអានេះម៉ែអានោះអីចឹងទៅប្រពន្ធដាក់មួយម៉ាត់ពីរម៉ាត់ប្តីដាក់មួយម៉ាត់ពីរម៉ាត់មកឆ្លោះគ្នាទល់អីចឹងទៅហ្នឹងហើយក៏ប៉ុន្តែបើសិនណាបើប្រពន្ធខឹងបើប្តីអត់ប្តីដើរចេញហ្នឹងមិនមានបញ្ហាឆ្លោះគ្នាទេហ្នឹងហើយហ្នឹងហើយបើប្តីខឹងហើយប្រពន្ធមិនតបមិនតមិន
មិនស្ដីរោឬក៏មិនជេរមិនអីហ្នឹងក៏មិនមានបញ្ហាណាឆ្លោះគ្នាដែរអាហ្នឹងមូលហេតុថាមកពីយើងមិនមាននៅសេចក្តីអត់ធន់នៅក្នុងចិត្តហ្នឹងហើយអញ្ចឹងបានព្រះដ៏មានពភព្រះអង្គទ្រង់ត្រាស់សម្ដែងហ្នឹងណានឹងព្រះអង្គសម្ដែងថាកោធេនៈចិនេកោធៀងហ្នឹងគឺឈ្នះបកុលខាងក្រោតដោយការមិនខឹងតបហ្នឹងហើយឈ្នះបកុលខាងក្រោតដោយការមិនខឹងក្រោតតបញាតិញោមហ្នឹងហើយអញ្ចឹងកុំខឹងកុំអីគេណាញាតិញោមណាមនុស្សយើងពេញមកពិភពលោកនេះយើងមិនអាចទៅស្ទួងចិត្តគំនិតគេដឹងបានទេញាតិញោមណាខ្លះទៅក៏គេល្អជាមួយយើងទៅខ្លះទៅក៏គេមិនល្អជាមួយយើងទៅហើយយើងទៅណាយើងទៅស្ទួងចាត់គំនិតគេយ៉ាងម៉េចបានញាតិញោមហ្នឹងហើយណាមើលយើងណាគ្មានបណ្ណាមួយល្អគ្រប់10ទេសម័យនេះណាញាតិញោមណោះហ្នឹងហើយណាញាតិញោមដែលឃើញនារីគ្រប់លក្ខទេណោះហ្នឹងដែលឃើញបុរសគ្រប់លក្ខទេហ្នឹងហើយបើយើងបូរាណកាលណាពួយពងវងតកូលខ្មែរយើងហ្នឹងគឺមានណានារីគ្រប់លក្ខហ្នឹងហើយសម័យដើមសម័យអីចឹងទៅមានកូនកំមុំអីចូលមលុបចូលអីចឹងដែរហ្នឹងហើយប៉ិនអាស៊ូថាសម័យនេះស៊ូថារនារីគ្រប់លក្ខបានណាញាតិញោមហ្នឹងហើយណាมันបានទេណាហ្នឹងហើយណាឥឡូវគេហៅមែននារីគ្រប់លក្ខទេគេហៅនារីអានារីគ្រប់លក្ខលក្ខគ្រប់រឿងអីគេណោះហ្នឹងហើយគេថានារីលក្ខគ្រប់រឿងរឿងគ្រប់លក្ខឡំអីគេណោះអាត្មាមិនសូវចេះដែរណាហ្នឹងហើយប៉ិនអាគុណថាទោះបីយើងបច្ចុប្បន្ននេះមិនថាប្រុសមិនថាស្រីទោះបីវាមិនល្អគ្រប់10ក៏ដោយក៏ប៉ុន្តែមិនសំខាន់ថាគេនឹងអាក្រក់ទាំងអស់ដែរណាញាតិញោមហ្នឹងហើយមានខ្លះទៅទោះបីគេមិនគ្រប់10ក៏គេល្អដែរហ្នឹងហើយប៉ុន្តែអ្នកខ្លះល្អគ្រប់10ពេកក៏មានខូចចឹងដែរញាតិញោមហ្នឹងអាហ្នឹងអញ្ចឹងណាហ្នឹងហើយនេះវាជាធម្មជាតិជាធម្មតារបស់មនុស្សយើងជាបឋមជនទេណាញាតិញោមណោះហ្នឹងហើយអញ្ចឹងកុំខឹងក្រោតណាញាតិញោមហ្នឹងហើយណាបើណាប្រពន្ធជេបតាជេយាយជេនឹងហ្នឹងហើយអង្គុយផឹកតែអង្គុយហូបតែទៅណាញាតិញោមតាតាអើយញាតិញោមយាយយាយអើយហ្នឹងហើយណាបើតាតាខឹងយាយដើរចាញ់ទៅណាហ្នឹងហើយណាហើយបើយាយខឹងតាតានឹងដើរចាញ់ទៅកំតបតអីយកឆ្លោះគ្នាហ្នឹងហើយណាយើងទៅហាមចិត្តហាមគំនិតមិនឲ្យគេខឹងក្រោតមិនឲ្យគេស្អប់យើងយ៉ាងម៉េចញាតិញោមមនុស្សយើងណាយើងសំបីតែពេលខ្លះយើងខ្លួនឯងណាយើងធ្វើចិត្តខ្លួនឯងមិនបានផងហ្នឹងញាតិញោមហ្នឹងហើយពេលព្រោះថាពេលខ្លះខ្លួនឯងហ្នឹងគឺកុហកខ្លួនឯងញាតិញោមណាពេលខ្លះខ្លួនឯងកុហកខ្លួនឯងគ្រប់គ្រងអារម្មណ៍ខ្លួនឯងមិនបានផងហ្នឹងហើយចុះយើងទៅហាមឃាត់អ្នកដទៃមិនឲ្យស្អប់យើងមិនឲ្យខឹងយើងមិនកើតញាតិញោមហ្នឹងហើយអញ្ចឹងមិនបានទេណាញាតិញោមណាមិនបានទេហ្នឹងហើយណាចិត្តយើងយើងអប់រំធ្វើមិនឲ្យល្អទៅហ្នឹងហើយអប់រំស្ដាប់ធម៌ចម្រើនមេត្តាភាវនាអីចឹងទៅណាឲ្យបានល្អបានប្រសើរទៅវាបានសុខបានចម្រើនខ្លួនយើងហ្នឹងហើយណាគ្មានខ្លួនយើងណាទៅអប់រំចិត្តអ្នកដទៃបានទេគួរណាថាមកបានណាទូលមានបានប្រាប់ហ្នឹងហើយបានបង្ហាត់បង្រៀនដោយថ្មាអីទេតាមវត្ថុរត់យោអីចឹងទៅហ្នឹងហើយថ្មាគួរណាមានទូនាទីជាធម្មកថាហ្នឹងសម្រាប់ណាបយូលញាតិញោមយើងតាមណាតាមផ្លូវពធទេណាត្រង់ញាតិញោមណាគាត់ធ្វើតាមឬមួយក៏ធ្វើមិនតាមអានឹងយើងទៅបាត់សិតគាត់យ៉ាងម៉េចញាតិញោមពិចារណាមើលហ្នឹងហើយឧទាហរណ៍ថាញាតិញោមធ្លាប់ទៅធ្វើចោលហ្នឹងហើយធ្លាប់ទៅលួចប្លន់គេហើយយើងទៅឲ្យគាត់ធ្វើល្អហើយបើគាត់មិនធ្វើល្អហើយយើងទៅធ្វើល្មិចអានឹងចឹងដែរណាញាតិញោមហ្នឹងហើយហើយឧទាហរណ៍ថាញាតិញោមណាញាតិញោមយើងគាត់កំពុងតែ
ណាធ្វើបន់អន្សមសេចក្តីល្អបំពេញទានរក្សាសាលអីចឹងទៅហើយយើងទៅប្រាប់គាត់ថាឲ្យគាត់នឹងឯងណាសម្លាប់សាទហ្នឹងហើយឲ្យធ្វើនៅអំពើបាបកម្មអីផ្សេងផ្សេងយើងទៅប្រាប់គាត់ហើយគាត់ធ្វើតាមយើងឯងអត់ទេហ្នឹងហើយបើគេមិនធ្វើតាមយើងយើងទៅប្រខិតប្រខំចិត្តគេយ៉ាងម៉េចទៅកើតញាតិញោមមើលហ្នឹងហើយអាហ្នឹងវាអាស្រ័យទៅលើចិត្តរបស់បុគ្គលនីមួយនីមួយនៃការអប់រំហ្នឹងហើយអញ្ចឹងបានព្រះអង្គទ្រង់ត្រាស់សម្ដែងថាអត្តាហវេជិតង្សាយោនោះហ្នឹងហើយព្រះអង្គថាការឈ្នះខ្លួនឯងគឺជាការប្រសើរសំខាន់យើងយកឈ្នះនៅចិត្តរបស់យើងសិនណាឈ្នះនៅចិត្តមិនល្អឈ្នះនៅចិត្តមិនបរិសុទ្ធឈ្នះនៅចិត្តកំណាញ់ឈ្នះនៅចិត្តអាក្រក់របស់ខ្លួនឯងសិនចាំទៅយកឈ្នះអ្នកដទៃសូមអនុមោទនាហ្នឹងហើយអញ្ចឹងឈ្នះខ្លួនឯងសិនណាញាតិញោមហ្នឹងហើយធ្វើម៉េចឲ្យយកឈ្នះសត្រូវនៃចិត្តរបស់ខ្លួនឯងហ្នឹងសិនណ៎ហើយសត្រូវកលេសសត្រូវរាគៈទោសៈមោហៈនឹងយកឈ្នះអានឹងសិនណាហ្នឹងហើយយកឈ្នះអានឹងឲ្យបានសិនទៅចាំយកឈ្នះអ្នកដតីណាញាតិញោមណាហ្នឹងព្រះអង្គណាហ្នឹងហើយព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់សម្ដែងអញ្ចឹងឯងហ្នឹងហើយឲ្យយើងឈ្នះខ្លួនឯងសិនណាសឹមយើងចាំយកឈ្នះទៅលើបុគ្គលដតីហ្នឹងហើយហើយដូចជាព្រះអង្គទ្រង់ត្រាស់សម្ដែងថាកោធេនៈជីណេកោធៀងឈ្នះសេចក្តីក្រោតខੰងដោយមិនមានសេចក្តីក្រោតខੰងអីចឹងណារឿងហ្នឹងគឺជាទូអង្គញាតិញោមណាជាទូអង្គនៃព្រះដ៏មានពភៈហ្នឹងគឺព្រះអង្គធ្វើមុនគេញាតិញោមណាញាតិញោមមើលពេលដែលព្រះអង្គត្រាស់ដឹងនៅអរិយសច្ចធัวណាទាំងឡាយទាំងពូងហើយសູ້ថាព្រះដែលស្អប់សត្វណាស្អប់បុគ្គលណាស្អប់អីអីទេញាតិញោមមិនដែលស្អប់ទេណាញាតិញោមណាព្រះអង្គមិនដែលស្អប់ថាគិតថាអូអ្នកនេះចេញមកពីតកោស្ដាច់ណាចេញមកពីតកោកហបដីចេញមកពីតកោអ្នកមានតកោអ្នកក្រតកោចិនឌៀលអីមកស្ដាប់ធោតថាគតថាគតមិនសំដែងទេអ្នកក្រនោះមិនសំដែងឲ្យស្ដាប់ទេហ្នឹងហើយទួលតកោកហបដីទួលតកោអ្នកមានអ្នកបានបានតថាគតសំដែងឲ្យស្ដាប់ណាព្រះអង្គមិនដែលប្រកាន់ឋានៈមិនដែលប្រកាន់វណ្ណៈអញ្ចឹងទេញាតិញោមណាព្រះអង្គចាប់ទុកថាមនុស្សប្រភេទណាក៏ដោយហ្នឹងហើយណាអញ្ចឹងបើយើងនិយាយទៅហៅថាជុំទឹះញាតិញោមណាជុំទឹះណាមិនថាវណ្ណៈជាព្រាមវណ្ណៈជាស្ដាច់វណ្ណៈអ្នកក្រនេះអីទេឲ្យតែអ្នកឯងជ្រះថ្លាណានៅក្នុងផ្លូវនៃពុទ្ធសាសនាជ្រះថ្លានៅក្នុងសាសនាតថាគតនឹងអ្នកឯងធ្វើទៅហ្នឹងហើយអ្នកឯងប្រព្រឹត្តអ្នកឯងធ្វើទៅហ្នឹងហើយព្រះអង្គក៏មិនបានទៅប្រខិតទៅបខំឲ្យបកគោណាជឿលើព្រះអង្គគោរពតាមព្រះអង្គទេក៏ប៉ុន្តែគន់ដល់ព្រះអង្គសម្ដែងពីរឿងហេតុណានឹងផលនឹងឲ្យស្ដាប់នឹងថាយើងធ្វើអាក្រក់នឹងវាបានហេតុបានផលនឹងយ៉ាងម៉េចធ្វើល្អនឹងបានហេតុផលយ៉ាងម៉េចគឺព្រះអង្គសម្ដែងឲ្យស្ដាប់ណាហើយឲ្យយើងយកទៅត្រិះរិះគិតពិចារណាទៅនឹងហើយបើយើងគិតថាល្អយល់ថាត្រឹមត្រូវខ្លួនឯងនឹងអានឹងយើងក៏រពតិបត្តិទៅនឹងហើយយកកាន់សាសនាតថាគតនឹងទៅណាព្រះអង្គដែលប្រខិតប្រខំទៅលើជនណាបុគ្គលណាទេណាញាតិញោមណាហើយស៊ូថាព្រះអង្គញាតិញោមណាព្រះអង្គគឺជាគ្រូនៃមនុស្សផងណាគូជាគ្រូនៃទេវតាផងហ្នឹងហើយដែលព្រះអង្គសម្ដែងថាសត្ថាទេវមនុស្សានាំងទ្រង់បនាមថាសត្ថាទេវមនុស្សានាំងព្រោះព្រះអង្គជាគ្រូនៃមនុស្សផងជាគ្រូនៃទេវតាផងហ្នឹងហើយគឺជាអ្នកអស់កិលេសគឺជាអ្នកអស់នៅតណ្ហាគឺជាអ្នកដែលរកឃើញនៅធัวដែលគ្មានបុគ្គលណារកឃើញដោយព្រះអង្គទេណាហើយស៊ូថាពេលដែលព្រះអង្គត្រាស់ដឹងចុងហើយញាតិញោមស៊ូថាណានៅតែមានគេស្រឡាញ់ព្រះអង្គគ្រប់គ្នាញាតិញោមអត់ទេណាញាតិញោម
នឹងហើយណាព្រះអង្គជាអ្នកត្រាស់ដឹងជាបុគ្គលដែលអស្ចារ្យនៅក្នុងលោកហើយនៅតែមានគេស្អប់នៅតែមានគេខឹងនៅតែមានគេច្នែញាតិញោមហ្នឹងហើយសូម្បីតែនៅក្នុងប្រជុំនៃសាសនាជាមួយព្រះអង្គហ្នឹងក៏មានដូចជាភិក្ខុទេវទត្តអីហ្នឹងញាតិញោមមើលហ្នឹងហើយភិក្ខុទេវទត្តហ្នឹងហើយជើងកាងណាជើងកាងលោកសម័យព្រះនោះណាដើរតាមបច្ចាញ់បច្ចាលព្រះអង្គគ្រប់វេលាហ្នឹងហើយណាបច្ចាញ់បច្ចាលហ្នឹងហើយនឹងអ្នករួមសាសនាជាមួយគ្នាផងនៅតែមិនត្រូវគ្នាញាតិញោមមើលហ្នឹងហើយទេវទត្តហ្នឹងគឺជាសាវកព្រះដែរណាប៉ុន្តែបុះហើយមិនដែលត្រូវជាមួយព្រះទេច្នែនព្រះស្អប់ព្រះខឹងព្រះរហូតញាតិញោមមើលហ្នឹងហើយហើយនឹងយើងបុះនៅជាមួយគ្នាជ្រកកោនៅក្នុងដំបូលផ្ទះតែមួយគ្នាផងញាតិញោមមើលឃើញទេណាហើយចំណែកឯអបាសអបាសិកាវិញមើលដូចជាអីអ្នកដែលខឹងព្រះអង្គអ្នកដែលស្អប់ព្រះអង្គដូចជានាងចញ្ចាអីជាដើមមើលណានាងចញ្ចាអកោសកៈព្រាមអីជាដើមនោះសពពុតអីជាដើមនោះមើលណាជាពិសេសអកោសកៈព្រាមនោះហ្នឹងឯងដែរព្រាមបកាយជេណាញាតិញោមណាឃើញព្រះអង្គនិមន្តបិណ្ឌបាតតាមស្រុកតាមភូមិនិគមជនបទនោះជេសដាក់កំណាបជេនោះអកោសកៈព្រាមនោះជេព្រះអង្គជេមែនតើណាញាតិញោមណាមើលហើយស៊ូថាព្រះអង្គប៉ុណ្ណឹងហើយនៅតែមានគេស្អប់នៅតែមានគេខឹងគេក្រោតហើយស៊ូថាព្រះអង្គពេលដែលមានបុគ្គលដែលមានខឹងក្រោតណាមានចេក្តីខឹងក្រោតមកលើព្រះអង្គហើយស៊ូថាប្រពុតលោកដែលខឹងតបវិញញាតិញោមណាព្រះអង្គលោកមិនដែលខឹងតបតទៅលើបុគ្គលនឹងទេព្រះអង្គមានតែប្រសាយមេត្តាចិត្តណាមានតែញញឹមមានតែសំដែងធัวឲ្យបុគ្គលនឹងស្ដាប់បន្ថែមទៀតនឹងពេលព្រោះព្រះអង្គយល់ឃើញថាបុគ្គលដែលខឹងតថាគតណាបុគ្គលដែលស្អប់តថាគតមកពីអ្នកនឹងមិនទាន់ស្គាល់តថាគតហ្នឹងហើយណាមកពីអ្នកនឹងមិនទាន់ស្គាល់តថាគតមិនទាន់បានស្ដាប់ធម៌តថាគតហ្នឹងហើយអាហ្នឹងបើយើងនិយាយឲ្យចំទេគេហៅថាមនុស្សចំណែនហ្នឹងហើយចំណែនឆ្លៀននេះព្រះអញ្ចឹងទៅណាហ្នឹងហើយពពុះអស់ហ្នឹងញាតិញោមមើលលទ្ធផលចុងក្រោយបានអីណាដូចទេវតដូចនាងចិញ្ចាសពពុទ្ធអីហ្នឹងឃើញទេណាលទ្ធផលចុងក្រោយនឹងបធរណីស្រោបទាំងរស់នឹងញាតិញោមណាហើយញាតិញោមទាំងអស់គ្នានឹងចង់បធរណីស្រោបដូចទេវតាដែរញាតិញោមយាយញាតិញោមតាតាណញាតិញោមណហ្នឹងហើយចង់ឲ្យបធរណីស្រោបដូចទេវតាដែរញាតិញោមហ្នឹងហើយចង់ឲ្យបធរណីស្រោបដូចនាងចិញ្ចាដែរញាតិញោមណាចង់ឲ្យបធរណីស្រោបដូចសពពុទ្ធដែរដែរអត់ក្នុងសពថ្ងៃហ្នឹងញាតិញោមណាអើញាតញោមញាតអើយញាតណាដែលស្ដាប់ពធัวតាមបច្ចុរិតយោអីអីនោះឆ្លើយបន្តិចមកមើលហ្នឹងហើយអាត្មាសំដែងធัวនោះហត់ដែរណាញាតញោមណាមកម៉ោងនឹងមិនធម្មតាទេណាហ្នឹងហើយជួយឆ្លើយជួយប្រាប់អាត្មាមកម៉ាត់ផងមើលហ្នឹងហើយណាទោះបីអាត្មាស្ដាប់មិនលឺអីមិនលឺក៏ដោយញាតញោមឆ្លើយពីប្រទេសពីស្បែកហ្នឹងមកស្ដាប់បច្ចុរិតយោក្នុងឡានតាមប្រទេសស្បែកហ្នឹងកណាអីអីចឹងទៅហ្នឹងហើយវាគ្មានអស់លុយប្រមាណទេគួរតែឆ្លើយសោះញាតញោមណោះមិនអញ្ចឹងញាតញោមយាយញាតញោមតាតាញាតពធัวអើយញាតញោមអើយញាតញោមណោះញាតញោមណោះហ្នឹងហើយឆ្លើយផងណាហ្នឹងហើយណាឆ្លើយផងពេលអាត្មាស៊ូអញ្ចឹងទៅឆ្លើយផងណាអញ្ចឹងវើត្រឡប់សរុបមកណាប្រធានបទយើងវិញគឺចង់បញ្ជាក់ថាណាបើមានបុគ្គលណាខាងក្រោតមានមនុស្សណាខាងក្រោតមកលើយើងចូលយើងនឹងឯងកុំខឹងក្រោតទៅលើបុគ្គលនោះអីណាញាតិញោមណាអានឹងជាមេរៀនរបស់ព្រះពុទ្ធណាញាតិញោមណាដើម្បីយកឈ្នះបុគ្គលខឹងក្រោតបានគឺយើងមិនត្រូវខឹងក្រោតទៅលើបុគ្គលនោះវិញទេ
ណាឈ្នះបុគ្គលកំណាញ់មិនឲ្យទៀនបានដោយការឲ្យទៀនញាតិញោមហ្នឹងហើយណាឈ្នះបុគ្គលកំណាញ់ស្វិតអ្នកខ្លះមានទ្រព្យមានរបស់ហូបរបស់ញ៉ាំអីដែរប៉ុន្តែមិនដែលឲ្យយើងញ៉ាំឲ្យយើងហូបទេហ្នឹងហើយអ្នកចិត្តផ្ទះចិត្តសបែងយើងហ្នឹងណាអញ្ចឹងយើងមាននំណែចេញអំពើអាសាឲ្យទៅញាតិញោមណាអាសាឲ្យបុគ្គលហ្នឹងទៅយូរយូរទៅល្អេះខ្លួនណាហ្នឹងហើយល្អេះខ្លួនខ្មាស់ខ្លួនឯងអញ្ចឹងទៅចេះឲ្យទៀនដូចតែយើងដែរហ្នឹងហ្នឹងហើយអញ្ចឹងបានព្រះអង្គសម្ដែងថាឈ្នះបុគ្គលកំណាញ់ដោយការឲ្យទៀនឈ្នះបុគ្គលខੰងក្រោតដោយការមិនខੰងក្រោតណាដោយការមិនតបតយអីចឹងទៅណានឹងជាមេរិនណាជាមេរិនជាមេគារបស់ព្រះដ៏មានពភៈណាញាតិញោមណាហ្នឹងហើយអញ្ចឹងកុំខੰងអីណាប្តីញាតិញោមហ្នឹងហើយណាបើញោមញោមតាតាញោមញោមយាយយាយមិនអីទេហ្នឹងហើយណាអាសាចូលវត្តចូលអារាមអីចឹងទៅបានអប់រំអប់អីចិត្តនឹងច្រើនប៉ុន្តែយុវជនយុវវ័យរបស់យើងណោះនឹងអាយុ30ឆ្នាំ20ឆ្នាំឯហ្នឹងទៅការឲ្យថ្មីថ្មោងឯហ្នឹងបាច់ទេហ្នឹងហើយប្តីទៅយូរទៅបានរៀងយូរបន្តិចហ្នឹងខឹងប្តីថាប្តីទៅមានស្រីមានញីអីឡើងហើយមកវិញឆ្លោះគ្នាទល់ឡើងហើយណាប្រពន្ធទៅធ្វើការប្រពន្ធទៅផ្សារទិញម្ហូបទិញបន្លែហ្នឹងមាននេះទៅរកប្រុសហ្នឹងហើយទៅយូរវិញខឹងគ្នាឆ្លោះគ្នាទល់អីចឹងទៅហ្នឹងហើយណាអញ្ចឹងកុំមានសេចក្តីខឹងក្រោធនៅក្នុងចិត្តនឹងច្រើនពេកណាញាតិញោមណានឹងណាព្យាយាមលះណាញាតិញោមណាព្យាយាមលះបន្តិចម្ដងបន្តិចម្ដងណាអាលះនៅសេចក្តីក្រោធខឹងហ្នឹងប្រៀបដូចជាយើងដោះក្អែលយើងអញ្ចឹងញាតិញោមណាញាតិញោមបើសិនណាបើយើងមុជទឹកយើងដាក់សាប៊ូអាសាដោះក្អែលដោះអីយើងសាច់យើងអត់មានក្អែលទេប៉ុន្តែញាតិញោមសាកមិនដែលមុជទឹកមួយអាទិត្យមិនដែលមុជទឹកមួយខែសាកមើលញាតិញោមសាកមើលហ្នឹងហើយណាខានមុជទឹកណាញាតិញោមណាខានមុជទឹកអីមួយខែសាកមើលហ្នឹងហើយណាខានមុជទឹកមួយខែអីសាកមើលហ្នឹងហើយញាតិញោមសាកខានមុជទឹកមួយខែអីសាកមើលប៊ុំក្អែលនឹងពេញខ្លួនហ្នឹងហើយណាបើត្រឹមមួយក្អែលហ្នឹងវាមិនអីទេណាដើរចិត្តគេនឹងធំញើសស្អុយញើសអីពេញគេទៀតណាញាតិញោមហ្នឹងហើយអញ្ចឹងយ៉ាងណាមិញយើងលះនៅសេចក្តីក្រោតខੰងចម្ពោះបកគោដតៃហ្នឹងក៏ចឹងដែរណាព្យាយាមលះបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងទៅណាអប់រំផ្លូវចិត្តរបស់យើងណាមានការចម្រើនមេត្តាភាវនាការស្ដាប់ពធัวការធ្វើសមាធិអីអីជាដើមហ្នឹងទៅអាហ្នឹងឯងវិធីសាស្ត្រនៃការអប់រំចិត្តយើងនឹងឯងហ្នឹងហើយកាលណាបើយើងអប់រំចិត្តយើងបានល្អហើយព្រះអង្គទ្រង់ត្រាស់សម្ដែងថាយើងយកឈ្នះនៅចិត្តរបស់យើងបានហើយហ្នឹងហើយឈ្នះនៅបកគោដតីមិនប្រសើរទេណាញាតិញោមណាយើងឈ្នះអ្នកដតីព្រះអង្គមិនប្រសើរទេព្រះអង្គថាយើងថ្ងៃហ្នឹងយើងឈ្នះអ្នកដតីថ្ងៃក្រោយអ្នកដតីគេរមជាបាយអីដើម្បីយកឈ្នះយើងវិញទៅដែរហ្នឹងអញ្ចឹងវាចង់ចាញ់ឈ្នះគ្នាទៅវិញទៅមកហ្នឹងគឺមិនបានសុខទេណាញាតិញោមហ្នឹងហើយណាឈ្នះគ្នាចាញ់ឈ្នះគ្នាទៅវិញទៅមកទៅវិញទៅមកអីចឹងទៅណាចងពៀចងកម្មគ្នាអីអីអញ្ចឹងណាហ្នឹងក៏ប៉ុន្តែបើយើងយកឈ្នះនៅចិត្តរបស់ខ្លួនឯងនៅចិត្តមិនល្អនេះនៅចិត្តអាក្រក់នេះហ្នឹងហើយព្រះអង្គណាលោកប្រៀបធៀបថាយើងណាឈ្នះចិត្តខ្លួនឯងបានតែមួយណាយើងប្រសើរជាងឈ្នះសត្រូវរបស់យើងរាប់រយណារាប់ពាន់រាប់សែនរាប់លានអ្នកណាញាតិញោមណាឲ្យតែយើងយកឈ្នះចិត្តខ្លួនឯងបានហ្នឹងហើយឈ្នះសត្រូវនៅក្នុងឈ្នះសត្រូវចិត្តរបស់យើងនឹងបានហើយគឺប្រសើរជាងឈ្នះនៅណាសត្រូវខាងក្រៅនឹងរាប់រយរាប់ពាន់រាប់សែនលានអ្នកនឹងព្រះអង្គបានប្រសើរណាហើយបើយើងទៅណាទៅយកឈ្នះសត្រូវនៅខាងក្រៅណាមានបច្ឆាមិត្តមានណាបកគលផ្សេងផ្សេងហ្នឹងលោកមិនសរសើរទេ
ហ្នឹងហើយអញ្ចឹងបានព្រះអង្គសម្ដែងថាអត្តាហវេជិតੰសាយោហ្នឹងគឺព្រះអង្គសម្ដែងថាការឈ្នះខ្លួនឯងគឺជាការឈ្នះដល់ប្រសើរហ្នឹងហើយតែឈ្នះខ្លួនឯងហើយគឺល្អហើយណាញាតិញោមហ្នឹងប៉ុន្តែឈ្នះនៅបកគោដតីអ្នកដតីហ្នឹងញាតិញោមសាកមើលដូចជាអ្នកបដាលអញ្ចឹងណាហ្នឹងហើយថ្ងៃហ្នឹងយើងវាយចាញ់គេថ្ងៃក្រោយគេសុំសងសឹកវិញណាណាឧទាហរណ៍ថាបង្គោលកំហំហ្នឹងចាញ់គេអញ្ចឹងទៅណាពីសប្តាហ៍3សប្តាហ៍ក្រោយបកគោលឃ្យូគេសុំសងសឹកវាយគ្នារហូតអញ្ចឹងទៅណាយកចាញ់យកឈ្នះគ្នាអញ្ចឹងអញ្ចឹងមើលញាតិញោមមើលឲ្យអញ្ចឹងដែលចាញ់ឈ្នះអ្នកដតីហ្នឹងគឺព្រះអង្គលោកមិនសរសើរទេណាញាតិញោមណានឹងប៉ុណ្ណឹងណាថ្ងៃហ្នឹងគឺបកស្រាយតកតងអំពីណាបកគោលឈ្នះសេចក្តីក្រោតខឹងណាដោយការមិនក្រោតខឹងតបហ្នឹងហើយបកស្រាយរាយរាប់មកប៉ុណ្ណឹងញាតិញោមពុទ្ធបរិស័ទយើងអាចយល់បានទេញាតិញោមហ្នឹងហើយប៉ុណ្ណឹងយល់បានទេណាញាតិញោមណោះហ្នឹងហើយប៉ុណ្ណឹងអាចស្ដាប់បានហ្នឹងហើយស្ដាប់បានយកធ្វើជាកតេទៅហ្នឹងហើយសម្រាប់ណាត្រិះរិះគិតពិចារណានៅក្នុងណាចិត្តរបស់ញាតិញោមនឹងប៉ុណ្ណឹងណាញាតិញោមណាហ្នឹងហើយហើយបន្តទៅទៀតនេះក៏ដូចជាយើងឃើញថាឥឡូវហ្នឹងគេនឹងដល់ម៉ោងណាបញ្ចប់ធัวហើយក៏ប៉ុន្តែមុនបញ្ចប់ធัวណាខ្ញុំណាកណាអាត្មាភិបណាភិក្ខុណាពៅសួរណាញាតិញោមពុទ្ធបរិស័ទយើងដឹងហើយថាណាអាត្មាប្រសាយតកតងដើមកម្មវិធីក្តីណាចុងកម្មវិធីក្តីញាតិញោមដឹងហើយណាថាបច្ចុប្បន្នណាបច្ចុប្បន្នសប្តាហ៍ថ្ងៃនេះអាត្មាភិបណាកំពុងតែជួបប្រទះនៃការខ្វះខាតរឿងកសាងសាលាឆាន់ណាញាតិញោមណាហ្នឹងហើយហើយសាលាឆាន់ដែលអាត្មាភិបណាកសាងជាមួយលោកគ្រូសក្រាជាមួយអាចារ្យអីហ្នឹងយើងកសាងហ្នឹងគឺបាន 70% ទៅ 80% ហើយហ្នឹងហើយណាអញ្ចឹងនៅខ្វះ 20% ទៅ 30% ទៀតបានហើយណាញាតិញោមណាអញ្ចឹងញាតិញោមយើងស្ដាប់ចុងកម្មវិធីដើមកម្មវិធីហ្នឹងសហការីវត្តជុនឹងគេប្រកាសហើយណាគេប្រកាសគេផ្សាយតកតងរឿងសំឡេងកសាងសាលាឆាន់ដែលអាត្មាកសាងហ្នឹងណាញាតិញោមណាអញ្ចឹងយើងកសាងហ្នឹងគឺវាអស់ច្រើនដែរហើយបច្ច័យហ្នឹងញាតិញោមណាហើយវាមិនទាន់ហើយជាស្រូបបូលទេវានៅខ្វះសម្ភារៈជាច្រើនដែរណាហ្នឹងហើយណានៅខ្វះប្រហែលជា 30% 20% ទៀតបានហើយសាលាឆាន់ហ្នឹងណាបើយើងគិតជាលុយដុល្លារគិតជាលុយជាបច្ច័យប្រហែលជាកតុង 20,000 ដុល្លារអីជាងដែរបានហើយណាញាតិញោមណាអញ្ចឹងបានអាត្មាចេះតែបកគោប្រកាសញាតិញោមតាមវត្ថុតាមទូរស័ព្ទឬក៏តាមរថយន្តអីចឹងទៅណាក៏លោមានញោមអាយដំញោមជំទាវណាមានសប្បុរសជនសប្បុរសធួជ្រះថ្លាអីអញ្ចឹងណានឹងមានសធាវដូចគុណឬថាខ្វះប្រមាណ 20,000 ដុល្លារដូចគុណនឹងខ្ញុំកណាដាក់ប្រហើយថ្មងទៅចឹងដូចគុណណាបានយោមេដាក់បើហើយចឹងទៅអាត្មាបានកសាងសាលាឆាន់ហើយឆាប់ឆាប់ហ្នឹងពេលដែលឆ្លងអញ្ជើញគាត់ទៅកាត់ខ្សែបោត្មងណាញាតិញោមណាហ្នឹងហើយអញ្ចឹងប៉ុន្តែមើលទៅវាគ្មានបានសំណាងដល់ថ្នាក់ហ្នឹងទេណាញាតិញោមណោះហ្នឹងហើយណាអញ្ចឹងប៉ុន្តែក្រៃលោដែរណោះហ្នឹងហេងសយចឹងដែរណាប៉ុនមានអីចឹងទៅមានញាតិញោមអ្នកធំអ្នកមានអីគាត់ជួយអីត្រឹមកទួង 20,000 20,000 ដុល្លារជាងអីចឹងទៅណាសាលាឆាន់អាត្មានឹងមិនហើយញាតិញោមហើយទៅពេលហើយទៅអាត្មាលែងប្របាហើយញាតិញោមណាសពថ្ងៃហ្នឹងគឺប្របាអារឿងហ្នឹងណាញាតិញោមណាប្របារឿងកសាងកោអីអស់លុយកាក់អីនឹងច្រើនណាស់ញាតិញោមហើយណារាប់ពាន់រាប់ម៉ឺនដុល្លារហើយអញ្ចឹងសូមញោមញាតិណាពុទ្ធបរិស័ទយើងទាំងអ្នកមានទាំងអ្នកក្រទាំងអ្នកសអ្នកខ្មៅទាំងអ្នកតូចអ្នកធំទាំងក្មេងទាំងចាស់ប្រុសស្រីមីម៉ាយកំមុំកំឡោះអីអីទាំងអស់គ្នានឹងណាញាតិញោម
អឺញាតិញោមណាដែលស្ដាប់តាមវត្ថុហ្នឹងណាហ្នឹងហើយណាជួយកសាងថ្មផងណាហ្នឹងហើយ1000រៀលក្ដី500រៀលក្ដី5000រៀលក្ដីណា10000រៀលអីក្ដីណាជួយថ្មផងណាញាតិញោមណានៅខ្វះតែ30%ឬ20%ទៀតណាហើយហើយញាតិញោមណាហើយហើយសាលាឆាន់យើងហ្នឹងណាញាតិញោមណាហើយបន្តបន្តទៅទៀតនេះថ្មនឹងអានឈ្មោះញាតិញោមពុទ្ធបរិស័ទយើងមករយៈនេះគាត់មានណាមានញាតិញោមយើងគាត់បានចូលរួមច្រើនដែរហើយណារឿងកសាងហ្នឹងណាហើយអញ្ចឹងអាត្មានឹងអានឈ្មោះគាត់ណាដូចតទៅណានាមសប្បុរសជនដែលគាត់បានចូលរួមកសាងសាលាឆាន់ជាមួយអាត្មាហ្នឹងគឺណាទី1ញោមបបាសេកាពេជ្រមុតណាព្រមទាំងកូនចៅគាត់ចូលក្បឿង1ការ៉េណាការ៉ូ1ការ៉េថ្នាំលាបណា1ធុងហ្នឹងហើយនៅខាងលវិអែមខេត្តកណ្ដាលណាហើយទី2ណាញោមត្រីប៉ុកណានឹងញោមស្រូស្រីពៅណាគាត់ចូលកបឹង2ការ៉េផ្សាយពធัวម៉ោងថ្មនឹង20000រៀលទៀតណានៅខាងខេត្តកដាលដែរណាញាតិញោមណាហើយមួយទៀតណាញោមបបាសាក់សំណាងណាព្រមទាំងភរិយាហវឆេងណាព្រមទាំងកូនចៅណាគាត់ចូលកបឹង1ការ៉េណាគាត់ចូលកបឹងណា1ការ៉េការ៉ូ1ការ៉េស៊ីម៉ង់នឹង10បាវណានៅខាងសំណង់12នឹងណាហើយមួយទៀតនោះញោមអបាសិកាលឹមសនណាព្រមទាំងកូនចៅនៅខាងផ្សារថ្មីនោះណាគាត់ចូលរួមកសាងសាលាឆាន់ជាមួយអាត្មានឹងគឺ30000រៀលហើយបច្ច័យបសាយពធัวនឹងណា30000រៀលទៀតនឹងណាហើយមួយទៀតញោមអបាសកណាអង្គផងណាព្រមទាំងស្វាមីកូនចៅណាគាត់ចូលរួមកសាងជាមួយអាត្មានឹងក្បឿង1ការ៉េណាញាតិញោមណាចូលក្បឿង1ការ៉េណាហើយមួយទៀតនោះញោមជីវនិងញោមអ៊ីវណាគាត់ចូល30000ដែរណាកសាងណានៅខាងណានៅខាងបឹងសាឡាងណាហើយទាំងអស់គ្នាប្រមាណអ្នកគ្នាគាត់នឹងណាហើយញាមមួយទៀតនោះញោមណាបងប្រុសពេជ្រណាគាត់ចូលកសាងសាលាឆាន់ជាមួយអាត្មានឹងគឺបច្ច័យណា15000រៀលណាហើយមួយទៀតនោះបងប្រុសសុកវិជាណាព្រមទាំងស្វាមីកូនចៅទាំងចូលរួមកសាងផងទាំងបច្ច័យ4ផងទាំងផ្សាយពធផងគឺ50ដុល្លារនឹងនៅខាងបឹងកក់ណានឹងនៅខាងបឹងកក់ហើយមួយទៀតញោមឧបាសិកាលី